ៃបៀប្រាយតកែវទៀតអញ្ចឹងបានលោកម្ចាស់ខិតខំប្រឹងស្វែងសិក្សារៀនសូត្រហ្នឹងមិនថាខ្ញុំកណាជាគ្រូសប្បាយចិត្តអីទេសំបីញោមប្រុសញោមស្រីសាច់សាលហិតហ្នឹងក៏សប្បាយចិត្តញាតិញោមអ្នកស្រុកភូមិហ្នឹងក៏សប្បាយចិត្តហើយជាពិសេសបើតសៅគាត់នៅមិនដឹងគាត់តសៅអញ្ចឹងមែនទេតសៅនៅមិនដឹងគាត់សប្បាយចិត្តយ៉ាងម៉េចទេបានឃើញចៅឡើងលើកក្រែទេសនាឲ្យញាតិញោមស្ដាប់នឹងគឺល្អអញ្ចឹងនិមន្តប្រឹងប្រែងបន្តសូមឲ្យនិស័យនៃការបួសហ្នឹងឲ្យបានយូរអង្វែងកុំប្រញាប់ទៅរកផ្ទះម៉ែក្មេកថ្លៃផ្ទះគេថ្លៃណាអញ្ចឹងកុំប្រញាប់ទៅអីបួសទៅហើយនៅវត្តគង់វត្តពូវ័នហ្នឹងល្អវិចារគណៈកម្មការឲ្យវត្តគេរីកចម្រើនណាញោមវត្តពូរវ័នឥឡូវហ្នឹងឃើញស្អាតហើយបរិស័ទក៏ច្រើនហើយយើងនេះជាកូនស្រុកអ្នកស្រុកអ្នកភូមិបកគោលស្ដឹងដឹងទៀតល្អហើយញាតិញោមចេះជ្រុំជ្រែងអញ្ចឹងទៅលោកចាគណៈកម្មការអីចឹងចេះជ្រុំជ្រែងទៅកូនចៅអ្នកស្រុកញោមហើយងាយមានដាក់បួសទេហើយបួសហើយមិនងាយបួសបានយូរទេហើយអ្នកចម្ងាយហ្នឹងក៏មិនដឹងថាថិតថេរនៅឯណានៅណីមិនដឹងទៅឯណាទៅណីពេលណាអេបើឆ្ងាយក៏បានចិត្តក៏បានបើបើយើងមានកូនក្រលយើងអ្នកស្រុកអ្នកភូមិហ្នឹងចេះតែជ្រុំជ្រែងជ្រះថ្លាអញ្ចឹងទៅណាញោមអឺញោមលឺហ៎ញោមលឺហ៎អើសាទរត្រេកអរចំណែកបុណ្យអញ្ចឹងទៅចៃលោកម្ចាស់ហ្នឹងចេះប្រឹងប្រែងសិក្សារៀនសូត្របន្តទៅហើយបើដល់អាយុពេញភិក្ខុហ្នឹងគឺល្មមពេញគេទៅកុំនៅនេនយូរពេកអាត្មាហ្នឹងគ្រាន់តែបួសលោកនេនគ្រាន់តែលោកនេន9ភាសាញោមមកក្នុងវត្តអាត្មាស្ដាច់នេនណាញោមបើ4ភាសាបើមដល់អាយុពេញផឹកយើងបួសតាំងពីតូចមកអញ្ចឹងគឺគ្រាន់តែនេនហ្នឹងច្រើនឥឡូវមកដល់ភិក្ខុហ្នឹងបានចិត្ត20ទៀតណាហើយ40ឆ្នាំនេះញោមស្កូវបដបដអញ្ចឹងលោកម្ចាស់នៅក្មេងជាប្រឹងអញ្ចឹងទៅហើយញោមញោមលោកចាអីហ្នឹងជាឧបត្ថម្ភគ្រប់ត្រជួយជ្រះថ្លាជាមួយអីចឹងទៅបានបកគោលកូនស្រុកយើងហ្នឹងងាយទេញោមងាយទេហើយបួសនេះបើអត់មានស័យទេបួសមិនបានទេញោមបួសមិនបានទេព្រោះឥឡូវនេះសង្គមគេសប្បាយណាស់ញោមលឺទេញោមលឺហ៎គេសប្បាយណាស់ញោមប៉ុន្តែយើងដាក់បួសនេះគ្មានបានអីទេអាត្មាហ្នឹងបានឥឡូវលើក្រែទេសអញ្ចឹងមកទេសពេលងាយចឹងឃើញនំបញ្ចុកអីហ្នឹងចលៀបទឹកមាត់ដែរបើអត់មានអីគេយកមកទេសពេលងាយសយរហូតញោមអាត្មាអញ្ចឹងប៉ុណ្ណឹងចោះហើយលើកលោះខ្វះខាតយ៉ាងណាខន្តីអភ័យទោសដល់អាត្មាអ្នកសំដែងផងហើយចុងខាងក្រោយនេះសូម